ការកសាងសង់ជ្រោមឬព្រះភូមដើម្បីអ្វីដើម្បីធ្វើការសានប្រេនទៅដល់អរិយនេតាម្ចាស់ទឹកម្ចាស់ដីខ្មែរយើងមានទម្លាប់ចរើនបែបយ៉ាងណាស់ក្នុងនោះមានដូចជាការសាងសង់ជ្រោមឬព្រះភូមដើម្បីប្តុកនៅមហូបអាហារចំណៃហូបជុកសម្រាប់សានប្រេនជាដើមដើម្បីឲ្យកាន់តែជ្រៀបច្បាស់ថាជ្រោមឬព្រះភូមនេះមានត្រង់ត្រីបែបណា ហើយគ like េសាំងសងដើម្បីអ្វីនោះ SVMU នឹងនាំលោកអ្នកទៅជួបជាមួយអ្នកជំនាញនីពេលឥឡូវនេះតាមការសិក្សាស្រាវជ្រាវនឹងចងក្រងឯកសារដោយសាស្ត្រាចារ្យបណ្ឌិតអាំងជូលៀន ជារៈវិទូខ្មែរមួយរូបបានឲ្យដឹងថាជ្រោមជា piece ហៅវត្ថុមួយយ៉ាងសម្រាប់ដាក់សម្ណែនយូរយូរម្ដងយើងឃើញគេដោតជ្រោមនៅកណ្ដាលខ្សែប៉ុន្តែជាទូទៅគេចរើនយកទៅចងផ្អោបសសរណាមួយក្នុងផ្ទះដែលគេយល់ថាជាសសរសំខាន់ជាងគេនៅតាមបនខ្លះគេនិយមធ្វើពីរឫសីដោយយកឫសីមួយគំណាត់មកពុះជ្រាកប umbai <laughs> ចុងម្ខាងញែកឲ្យបែកជាមាត់ចំហទៅលើបាននៅតាមបនខ្លះទៀតគេនិយមធ្វើពីរផ្ដៅទៅវិញពេលនោះគេមិនពុះប umbai ដោយឫស័យឡើយគឺគេយកផ្ដៅមកចងក្រងឲ្យចេញជាមាត់បើកមកខាងលើដូចគ្នានៅខែសីមរៀបគេហៅផ្ដៅនោះថាផ្ដៅរវាងដែលជាផ្ដៅមានទំហំតូចហើយថ្នាក់រុងវើឆ្ងាយពីគ្នាផ្នែកណាប្រៅជាចំណងគឺគេពុះវាបត់ឲ្យបានស្ដើងគេធ្វើវត្ថុនេះទុកប្រងព្រៀបតាំងពីពេលធ្វើកិច្ចលើកសសត្រង់ផ្ទះឬក៏អាចចាំដល់ពិធីឡើងនៅផ្ទះថ្មីក៏បានជាទូទៅគេនិយាយថាជានាងផ្ទះ នៅកាន់សសរកណ្ឡងដែលមានច្រមចងផ្ជាប់នោះតែនៅតាមបណ្ដាអង្គការនិងតាមខန်းជើងទៅទៀតគេហៅច្រមនោះថាព្រះភូមិដូចនេះតែម្ដងប៉ូលគឺសំដៅទៅដីភូមិនៃផ្ទះមែកុងឡែនបដារមជីវិតរីករាយនិងជោគជ័យនៅទីនេះផាប់1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ឋានៈលេខ1ពីសហរដ្ឋអាមេរិក sketcher ម៉ាក់ស្បែកជើងលេខ3របស់សហរដ្ឋអាមេរិក ខ្ញុំស្រឡាញ់ sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ